OK សួស្តីអ្នកនាងជួបខ្ញុំវីដេអូថ្មីថ្ងៃនេះដែរគឺមកតាមសំណុំពរបងប្អូនដែលគាត់សុំឲ្យធ្វើវីដេអូរបៀបកាត់ផ្ដាច់ copyright អញ្ចឹងណានេះហើយខ្ញុំធ្វើនេះគឺតាមទូរស័ព្ទហើយយើងយកវីដេអូផ្សេងៗមកយើងយកមកកាត់ដើម្បីកុំឲ្យជាប់ copyright ដើម្បីយើងយករកលុយបានអញ្ចឹងណានេះមិនថាអំពី TikTok ឬកម្មវិធីអីផ្សេងៗទេពី YouTube ទេយើងបើសិនជាយើងដឹងពីរបៀបកាត់យើងអាចកាត់បានហើយមុននឹងចូលមេរៀនយើងខ្ញុំទីបំផុតខ្ញុំសម្រាប់ចិត្តថាខ្ញុំសុំមេអឺថាបងប្អូនណាដែលគាត់ចង់ចុះឈ្មោះចូលរៀនអញ្ចឹងគឺខាងខ្ញុំមានបើកវគ្គហ្នឹងនេះហ្នឹងហើយគឺបើកវគ្គសារនេះគឺបើកធំតែម្ដងគឺបើកទូលំទូលាយដោយសារមេគាត់បានរៀបចំហើយហើយការរៀបជាមេរៀនឬក៏មេរៀនផ្សេងផ្សេងតាក់ទងនឹងការ boost page ឬក៏រៀបចំ page ហើយឬក៏បើសិនជាបងប្អូនដែលគាត់ចង់ជាវ page អឺយកទៅធ្វើអាជីវកម្មផ្សេងផ្សេងឬក៏លក់អីវ៉ាន់លក់របស់របរលក់អនឡាញអីចឹងគឺមានរហូតមាន 10K 50K ដល់ 20K ដល់ 100K អញ្ចឹងហ្នឹងនេះគឺមានដល់ 100K ហើយខាងខ្ញុំគឺមានហើយតទៅនឹង boost page អីគឺក៏មានដែរហើយមួយទៀតតទៅនឹងបងប្អូនគាត់ចង់ចុះឈ្មោះចូលរៀនខាង AB ហើយនឹង Real គឺទី1គឺយើងរៀនមើល Facebook បងប្អូនខ្លះគាត់ដឹងថា Facebook ហ្នឹង Facebook ហ្នឹងគឺគឺធម្មតាគឺយើងដឹងគ្រប់គ្នាហើយតែការគ្រប់គ្រងឬក៏ការហើយថ្មីថ្មីនេះមានការ update ច្រើនសម្រាប់ Facebook គឺគេមានបិទ account យើងច្រើនតែគឺដោយសារយើងអត់ដឹងហើយថ្ងៃហ្នឹងដែរខ្ញុំសូមនិយាយច្រើនតិចនឹងនេះគឺខ្ញុំបើកវងកញ្ចក់តិចហើយខ្ញុំក៏ឃើញមានបងប្អូនដែលគាត់ចង់រៀនបើសិនជាចង់រៀនពិតប្រាកដគាត់អាចចុះឈ្មោះចូលក្រុមបានគាត់អាច join ក្រុមចូលចុះឈ្មោះបានហើយខ្ញុំនឹងបើកទទួល10នាក់នឹងគ្នាហើយបើសិនជាបងប្អូនមានបំណងចង់ចូលរៀនមែនខ្ញុំនឹងទទួលចុះឈ្មោះហើយសម្រាប់ដែលបងប្អូនដែលគាត់អត់មាន Telegram បងប្អូនអាច join ក្រុម Telegram បានដើម្បីចូលចុះឈ្មោះហើយបងប្អូនដែលអត់មាន Telegram បងប្អូនអាច chat មក page ខ្ញុំដែលខ្ញុំបង្ហោះផ្ទាល់ក៏បានហ្នឹងហើយហើយអឺខ្ញុំគឺខ្ញុំទទួលត្រឹម10នាក់ហើយសម្រាប់ការ boost page ឬក៏ធ្វើ page អីគឺខាងខ្ញុំមានទាំងអស់ហើយនិយាយចំគឺបងប្អូនមានចង់ធ្វើអ្វីចឹងបងប្អូនអាច chat មកខាងខ្ញុំផ្ទាល់ឬក៏ខាង Telegram ក្រុម Telegram ខ្ញុំឬក៏ chat មក page ផ្ទាល់ក៏បានដែរបើសិនជាបងប្អូនអត់មានអត់ទាន់បង្កើត Telegram អញ្ចឹងណាហើយគឺតម្លៃវិញយើងអាចនិយាយគ្នាក្នុង page ឬក៏ក្នុងក្រុម Telegram យើងបានហើយហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹងហើយនេះគឺជាឱកាសល្អដល់បងប្អូនដែលគាត់ចង់ចាប់ដើមអាជីវកម្មផ្សេងៗឬក៏ការរកលុយជាមួយ AB ហើយក៏ Facebook Reel ហើយក៏គ្រប់គ្រង page គ្រប់គ្រង account អីចឹងហ្នឹងនេះហ្នឹងហើយគឺសំខាន់ខ្លាំងមែនតើហើយក៏ជាឱកាសល្អដែរហើយគឺខ្ញុំអត់លាក់ទេហ្នឹងនេះគឺខ្ញុំផ្ទាល់ក៏រៀនជាមួយគាត់ដែរគឺខ្ញុំអត់លាក់ទេហើយគាត់មានសេវាល្អមែនតើគាត់មានតាំងពី free គ្រប់ឲ្យផុស free ហើយគ្រប់គាត់មានរហូតដល់70 70គ្រប់ហ្នឹងនេះហើយមិនថាយើងដៃចាស់ឬក៏ដៃថ្មីទេអាចចូលរៀនជាមួយគាត់បានហើយយើងអាចផុសគ្រប់ free ទៀតហើយគាត់មានការ support ល្អមែនតើ24ម៉ោងហ្នឹងគ្នាហើយហ្នឹងខ្ញុំដូចជា promotion តិចដោយសារខ្ញុំបើកទទួលចុះឈ្មោះហើយបើសិនជាបងប្អូនចង់ចុះឈ្មោះបងប្អូនអាច join ដូចខ្ញុំនិយាយអញ្ចឹង join ក្រុម Telegram ខ្ញុំទៅចុះឈ្មោះឬក៏សួរពីព័ត៌មានផ្សេងៗឬក៏បងប្អូនអឺ chat មក page ខ្ញុំផ្ទាល់ហ្នឹងក៏បានហ្នឹងហើយហើយមានអ្វីផ្សេងៗទៀតយើងនឹងនិយាយគ្នាក្នុងអឺក្រុមឬក៏ក្នុង page ហើយបញ្ជាក់សូមយកតែបងប្អូនដែលគាត់ចង់រៀនពិតប្រាកដមិនមែនបងប្អូនដែលគាត់ចូលទៅកោគាត់ចូលទៅអីទេហើយខ្ញុំសូមបញ្ជាក់គឺខ្ញុំមិនមែនអ្នកបង្រៀនទេហើយដូចខ្ញុំចែកម្លែករាល់ថ្ងៃបងប្អូនដឹងស្រាប់ហើយចែកម្លែកគឺបើសិនជា Facebook ឥឡូវបើសិនជាយើងចែកម្លែកដល់លឹះលួសយើងបកអក្រាតខ្លួនយើងពេកដូចថាយើងចែកម្លែកអ្វីដែលជ្រៅពេកគឺ Facebook អាច report យើងក៏ report វីដេអូយើងឬក៏យើងធ្វើខ្លាំងពេកចេញខ្លាំងពេកចេញមុខខ្លាំងពេកគឺមានមេមេឬក៏បងបងដែលគាត់ធ្វើខាងហ្នឹងដែរគឺគាត់ប៉ះពាល់ដល់គាត់គាត់អាច report page យើងចោលហ្នឹងហើយនឹងនេះយល់អារម្មណ៍ខ្ញុំមួយហ្នឹងដោយសារខ្ញុំចេញតិចតិចចឹងហើយខ្ញុំដូចខ្ញុំបញ្ជាក់ចឹងខ្ញុំក៏មិនចេះប្រហែលដែរហើយជាក់ស្ដែងខ្ញុំរៀននឹងមេខ្ញុំទេហើយឥឡូវមេខ្ញុំគាត់ខ្ញុំសួរគាត់ទៅគឺគាត់ព្រមបើកវគ្គហើយគាត់ទទួល10នាក់ហ្នឹងនេះហើយបងប្អូនណាចុះឈ្មោះមុនបានមុនចឹងខ្ញុំទទួលត្រឹម10នាក់សិនហើយបើមានបងប្អូនផ្សេងទៀតនឹងចាំនិយាយគ្នាក្រោយទៀតហើយវីដេអូនេះដែរដូចខ្ញុំនិយាយចឹងរឿងនេះរៀងវែងតិចដោយសារខ្ញុំបើកក្បាលវីដេអូដំបូងគឺខ្ញុំចង់និយាយពីការតទៅនឹងការរៀនហ្នឹងនេះដូចជាវែងហើយនេះដូចជាក្រុមនេះចឹងនេះក្រុមដែលខ្ញុំនិយាយបានពិភាក្សាមួយគាត់គឺមេរៀនមានច្រើនណាស់នេះគឺមានច្រើនមែនតើមានក្រុម support មានក្រុម support យើងហើយនឹងក្រុមវីដេអូពេញវីដេអូ Facebook អីពេញពេញអញ្ចឹងណានេះពេញលេញហើយគាត់នឹងមានការ update រហូតមិនថា2023 24ទេគឺគាត់មានការ update រហូតគាត់ support រហូតហ្នឹងហើយហើយមួយទៀតគឺនេះគឺអានេះក្រុម update ថ្មីថ្មីអានេះគឺក្រុមឧទាហរណ៍ថាដោះស្រាយបញ្ហាមានចម្ងល់វិញផ្សេងៗអញ្ចឹងក្រុម report ហើយអានេះគឺក្រុម admin ហ្នឹងហើយហើយផ្សេងៗទៀតគឺមានច្រើនទៀតហ្នឹងនេះហើយអ្វីផ្សេងៗគឺបងប្អូនអាចពិភាក្សាជាមួយខ្ញុំបានឬក៏អាចពិភាក្សាជាមួយផ្ទាល់គាត់ផ្ទាល់ក៏បាននេះជាឱកាសល្អសម្រាប់បងប្អូនដែលគាត់ចង់ធ្វើគាត់ចង់រកលុយពិតៗបងប្អូនដឹងស្រាប់ហើយឥឡូវគឺមានការពេញនិយមឬក៏គេពេញនិយមមែនទែនក្នុងការរកលុយតាម Facebook Reel ហើយនិង Facebook Page ហ្នឹងគឺគេរកលុយបានពាន់ពាន់មែនទែនហ្នឹងនេះហើយហ្នឹងហើយដូចជាខ្ញុំនិយាយវែងតិចហើយហ្នឹងនេះសូមអធិស្ឋានបងហើយដូចខ្ញុំលើកឡើងអញ្ចឹងគឺវាមានច្រើនហ្នឹងនេះហ្នឹងហើយហើយមួយទៀតបងប្អូនទាំងអស់គ្នាដែលចង់ជួលគោរពផុសអញ្ចឹងណាហ្នឹងហើយខាងខ្ញុំមានអឺខាង content movie content អីគឺចំគឺមានច្រើន content តែគឺសឹងតែគ្រប់ content ដែលបងប្អូនតម្រូវការរបស់បងប្អូនអញ្ចឹងណាហ្នឹងហើយខាងខ្ញុំនឹងមានការជួលគោរពផុសហ្នឹងនេះហើយការតម្លៃអីយើងអាចនិយាយគ្នាក្នុង chat ឬក៏អាចនិយាយជាមួយមេគាត់ផ្ទាល់ក៏បានដែរអញ្ចឹងហើយហ្នឹងហើយវីដេអូហ្នឹងគឺខ្ញុំចង់បើកវងកញ្ចក់តិចហ្នឹងនេះហើយតោះយើងចូលមេរៀនយើងវិញ OK សួស្តីដល់អ្នកហ្នឹងនេះហ្នឹងដែរខ្ញុំមកប្រាប់អំពីការកាត់ផ្ដាច់ copyright ហ្នឹងនេះហើយខ្ញុំលើកយកអឺវីដេអូមួយសម្រាប់មកឧទាហរណ៍ហើយសូមអធិស្ឋានផងនេះខ្ញុំអត់អាចយកវីដេអូផ្សេងឬក៏កាត់ពិតពិតបានទេដោយសារខ្ញុំសាកឲ្យសារមុនគឺវាជាប់ copyright spam ពេញហ្នឹងនេះគឺឧទាហរណ៍ថាគេ report វីដេអូខ្ញុំចោលពេលដែលខ្ញុំប្រាប់ត្រង់ត្រង់ឬក៏ខ្ញុំចេញជាវីដេអូធ្វើជាក់ស្ដែងអញ្ចឹងហើយសម្រាប់វីដេអូនេះដែរខ្ញុំយកវីដេអូក្មួយឬក៏វីដេអូប្អូនអញ្ចឹងយកមករបៀបកាត់ហើយខ្ញុំប្រាប់អំពីកលឹះការកាត់ផ្ដាច់ copyright ហើយមានបងប្អូនគាត់ comment ដែរគាត់សុំហើយក៏សង្ឃឹមថាបងប្អូនដែលដៃថ្មីគឺគាត់ដឹងអានេះក៏ខ្ញុំធ្វើសម្រាប់ទូរស័ព្ទហ្នឹងនេះខ្ញុំអត់ធ្វើក្នុងកុំព្យូទ័រទេគឺបងប្អូនគាត់ស្នើសុំធ្វើតាមទូរស័ព្ទច្រើនជាងដោយសារបងប្អូនដៃថ្មីខ្ញុំយល់ពីអារម្មណ៍គាត់គឺគាត់អត់សូវប្រើកុំព្យូទ័រឬក៏គាត់អត់បងប្អូនខ្លះគឺគាត់អត់តបានទិញអីចឹងហ្នឹងនេះហ្នឹងហើយខ្ញុំប្រាប់នេះអំពីត្រឹមកាត់ CapCut ទេហ្នឹងនេះកម្មវិធីកាត់ត CapCut ណាហើយសម្រាប់ទូរស័ព្ទដៃគឺវាមានច្រើនតែមួយ KineMaster KineMaster យើងមានវិធីកាត់ផ្ដាច់ copyright ឲ្យស្អាតហ្នឹងនេះអាហ្នឹងហើយកាត់ផ្ដាច់ copyright ដូចគ្នាហើយមួយទៀតគឺអត់ឲ្យជាប់ logo គឺខ្ញុំមានវិធីប្រាប់ហើយមួយទៀតយើងយកវីដេអូពីគេដើម្បីមកកាត់ផ្ដាច់ copyright ហើយជាពិសេសបងប្អូនដៃថ្មីគឺបើសិនជាបងប្អូនចង់ធ្វើវីដេអូដោយយកវីដេអូគេមកផុសអញ្ចឹងនឹងគ្នាគួរដបងដបងអញ្ចឹងនឹងគ្នាចំអាលចូលទៅកម្មវិធីចិននឹងគ្នារៀនយកពីពី TikTok ចិនមកសិនក៏បានដែរខ្ញុំ recommend ឲ្យបងប្អូនទាំងគ្នាមិនបាច់ចាំយកវីដេអូខ្មែរយើងទេនឹងនេះយើងយកពីគេមកដើម្បីស្រួលងាយកាត់ជាងបើសិនជាយើងយកវីដេអូខ្មែរយើងឬក៏ក្នុងអាស៊ីយើងវាអាចនឹងមានបញ្ហាខ្ពស់អញ្ចឹងហើយខ្ញុំ recommend ឲ្យបងប្អូនយកវីដេអូពីប្រទេសគេមកអញ្ចឹងដើម្បីងាយស្រួលធ្វើឬក៏ងាយស្រួលកាត់ហើយសម្រាប់ការកាត់ដាច់ copyright នេះមិនថាកុំព្យូទ័រឬទូរស័ព្ទយើងកាត់បានដូចគ្នាហើយនេះខ្ញុំលើកឧទាហរណ៍កម្មវិធី CapCut មកកាត់នឹងនេះបើសិនជានឹងនេះអត់ទាន់មានកម្មវិធី CapCut ទេនឹងនេះចុចចូល Play Store មកហើយនឹងនេះវាពាក្យ CapCut មកគឺនេះនឹងនេះវាវាយពាក្យនេះមកនេះនឹងនេះវាយពាក្យហ្នឹងមកហើយចូលក្នុង Play Store នឹងនេះ download មកហើយមួយទៀតគឺ KineMaster នេះនឹងនេះនេះ KineMaster KineMaster បើសិនជាយើង download វាត្រង់ត្រង់តាម Play Store គឺវាជាប់ logo វាអត់ស្អាតអញ្ចឹងហ្នឹងនេះគឺមើលទៅគឺវាស្អាតទេហើយយើងមានវិធី down កុំឲ្យជាប់ logo គឺយើងចូលក្នុងកម្មវិធី Chrome ហើយសម្រាប់យើងយកវីដេអូ TikTok មកកាត់ដើម្បីកុំឲ្យជាប់ copyright នោះគឺយើងមានទៀតហើយហ្នឹងចាំវីដេអូក្រោយផ្សេងៗហ្នឹងហើយថ្ងៃនេះខ្ញុំផ្ដោតលើយក CapCut មកកាត់ផ្ដាច់ copyright ហើយក៏បញ្យល់ខ្លះៗហ្នឹងនេះខ្ញុំអត់អាចប្រាប់ទាំងអស់ទេដោយសារខ្ញុំធ្លាប់គេ report ម្ដងបើអញ្ចឹងហើយសូមអធិស្ឋានតែបើខ្ញុំប្រាប់ទៅវារៀងខុសឆ្គងទៅណាអញ្ចឹងណាហើយខ្ញុំនិយាយច្រើនទៀតនឹងនេះដើម្បីអធិប្បាយឲ្យបងប្អូនទាំងគ្នាយល់សិនហើយបានយើងចូលទៅអនុវត្តទាំងអស់គ្នាអញ្ចឹងនឹងនេះហើយបងប្អូនខ្លះគឺគាត់អត់ចេះប្រើកម្មវិធី CapCut គឺបងប្អូនគាត់ប្រើទៅគឺចុកជាប់ logo ដែរអញ្ចឹងណាវិធីកាត់ដាច់ logo គឺស្រួលទេ CapCut គឺស្រួលជាងអឺ KineMaster KineMaster គឺគេបង្កាត់ CapCut មកគឺស៊ីដាច់មកនេះគេគេថាគេ វាយដាច់ CapCut ចឹងវាងាយស្រួលជាង KineMaster ឆ្ងាយហ្នឹងនេះហ្នឹងនេះអូសយ៉ាងឲ្យផុតមកនេះអូសយ៉ាងឲ្យផុតមកហើយនឹងនេះទៅកាត់ផ្ដាច់ logo សិននេះនឹងនេះឃើញជាមួយខ្ញុំ play ហ្នឹងហើយនឹងនេះជា logo របស់វាពេលយើងបើសិនជាយើងអត់កាត់ចុងវីដេអូគឺវាចេញចឹងតែរវាយនឹងនេះចុចក៏ចុចលើហ្នឹងមកនេះឃើញអត់នេះជា logo របស់វាហើយយើងចុចលើហ្នឹងមកយើងចុចលុបមកនឹងនេះលុបក្រោមគឺបាត់ហើយជាមួយខ្ញុំ play ម្ដងទៀតណៃក៏អត់មានទេគេហ្នឹងនេះគឺយើងកាត់ផ្ដាច់បាត់ហើយគឺវាស្រួលមែនតើហើយអឺសម្រាប់ផ្ដាច់ copyright យើងចូលអឺធានបទរបស់យើងនឹងនេះយកវីដេអូគេមកនឹងនេះត្រូវកែ color កែ color នឹងនេះកែមកហើយទី1កែ color ទី2គឺកែទំហំឧទាហរណ៍ថា10គុណ8ឬក៏ប្រហែលអញ្ចឹងនិយាយចំគឺនឹងនេះកែទំហំមកកែទំហំមកហើយទី2នោះគឺនឹងគ្នាបច្ច្រាស់វីដេអូបច្ច្រាស់វីដេអូហ្នឹងនឹងថានឹងគ្នាគេថាថាវីដេអូគេបែរមុខមកស្ដាំអញ្ចឹងយើងដាក់បែរមុខមកឆ្វេងមកគឺអាហ្នឹងគឺកាត់ដាច់បាន100%បើសិនជានឹងគ្នាយល់ពីខ្ញុំនិយាយហើយអឺធ្វើតាមនឹងគ្នានឹងកាត់ដាច់ដោយសារខ្ញុំធ្លាប់ឆ្លងកាត់អញ្ចឹងនឹងគ្នាហើយបើ CSO វីដេអូផ្នែកអាស៊ីយើងគឺមិនបាច់យកទេនឹងនេះគឺភាគច្រើនគឺវាំងវាក់វាំងវាក់ហ្មងនេះគឺពិបាកមែនតើហើយខ្ញុំដូចខ្ញុំបញ្ជាក់អញ្ចឹងគឺខ្ញុំអត់អាចបង្ហាញអីច្រើនជាងនេះទេដោយសារខ្ញុំដូចខ្ញុំនិយាយមុខវីដេអូអញ្ចឹងគឺខ្ញុំបង្ហាញតាមមុនខ្ញុំបង្ហាញជាក់ស្ដែងដល់ពេលអញ្ចឹងគឺវាជាប់នឹងនេះជាប់ខ្លាំងមែនតើគឺគេ report វីដេអូខ្ញុំចោលហើយវីដេអូនេះនឹងគ្នាជួយ share ផងដើម្បីឲ្យបងប្អូនយើងដឹងឬក៏គាត់ចេះកាត់ចេះអីចឹងហើយនេះកន្លែងដូរពណ៌នឹងនេះកន្លែងដូរពណ៌យើងយកពណ៌អីពណ៌អីគឺដូរនឹងនេះឃើញអឃើញនេះគឺវាដូរពណ៌ហើយដូរពណ៌មួយទៀតស្រួលជាងហ្នឹងគឺនឹងនេះចុចកន្លែងនេះកន្លែងតម្រូវការនេះអានេះគឺដូរដូរដោយដាច់ឡែកមកនឹងនេះគឺមិនមែនដូរធម្មតាគឺដូរដោយដូរដូរមែនហ្មងនឹងនេះចុចចុចសញ្ញានេះមកនេះសញ្ញាពូលហ្នឹងមកនឹងនេះជាមួយខ្ញុំធ្វើអឺយើងចុចលើហ្នឹងមកនេះនេះនេះចង់ដាក់សក៏បានខ្មៅក៏បានសាក់យើងហ្នឹងហ្នឹងគឺជាចំណុចមួយដែលកន្លែងដែលយើងដូរកន្លែងកាត់ដាច់ copyright អញ្ចឹងណាហើយអានេះគឺដូចគ្នាយើងចុចដូចដូរមកយើងធ្វើម៉េចនិយាយចំយើងធ្វើម៉េចយើងយើងមានតិចនិចខុសគ្នាយើងយើងមានការសាវជ្រាវខុសគ្នានេះខ្ញុំប្រាប់ពលឹះហើយរឿងនេះអាចកែដាច់ពីហ្នឹងក៏ល្អដែររឿងនេះអត់បាច់ធ្វើដូចខ្ញុំទេតែក៏ខ្ញុំប្រាប់ពលឹះអញ្ចឹងហ្នឹងហើយយើងចុចលើតំណក់ទឹកភ្លៀងនេះមកគឺវាដូរបានដូចគ្នាទេទាំងនេះនេះគឺក្នុងហ្នឹងគឺយើងដូរបានទាំងអស់ដាក់សបន្តិចសជាងគេឬក៏ខៀវក្រហមជាងគេមកហ្នឹងហើយគឺវាអញ្ចឹងហ្នឹងនេះគឺស៊ីសងលើអយើងធ្វើអញ្ចឹងហ្នឹងនេះហើយវីដេអូហ្នឹងគឺខ្ញុំមកប្រាប់ពីការកាត់ទី1យើងអដូរពលឺទី2ដូរទំហំទី3គឺបញ្ច្រាស់វីដេអូមកហើយបើសិនជាអាចនឹងនេះអាចកែសំឡេងគេដាក់សំឡេងតូចជាងដើមឬក៏ធំជាងដើមក៏បានដែរហើយវីដេអូនេះគឺខ្ញុំអត់បានធ្វើអីច្រើនទេនេះគឺវីដេអូក្មួយខ្ញុំកាលវាទៅលេងបវលអញ្ចឹងហ្នឹងហើយហើយបងប្អូនសួរថាតើធ្វើយ៉ាងបានមែនអត់នឹងនេះគឺបាននឹងនេះខ្ញុំអនុវត្តផ្ទាល់ខ្លួនឯងគឺបានអាហ្នឹងសម្រាប់បងប្អូនដែលយកវីដេអូគេមកហើយបើបងប្អូនដែលធ្វើវីដេអូឯងបងប្អូនបាច់ចម្រំច្រើននេះបងប្អូនបងប្អូនថតខ្លួនឯងហ្នឹងមួយទៀតនឹងនេះសំខាន់គឺបងប្អូនពេលដែលបងប្អូនថតបងប្អូនសួរថាវីដេអូនេះរៀងជីកជ្រៅតិចនេះបងប្អូនសួរថាម៉េចបងប្អូនថតខ្លួនឯងអីខ្លួនឯងប៉ុន្តែវានៅជាប់ copyright ទីមួយបងប្អូនពេលដែលបងប្អូនថតបងប្អូនបានសង្កេតមើលថាចិត្តខាងហ្នឹងគេចាក់សំឡេងចាក់បាសចាក់ចម្រៀងអីអត់អាហ្នឹងគឺជាចំណុចសំខាន់មួយដែរដែលបងប្អូនអត់យកចិត្តទុកដាក់ហើយសំឡេងដែលគេមានម្ចាស់ហើយគឺវាអាចជាប់ copyright អញ្ចឹងហ្នឹងនេះហ្នឹងហើយអឺសម្រាប់ស៊ីសងឬបងប្អូនប្រើកម្មវិធីអីក៏បានដែរហ្នឹងនេះកម្មវិធីអឺបើសិនជាបងប្អូនប្រើកុំព្យូទ័របងប្អូនកាត់តាមអឺ Photoshop ហ្នឹងនេះ Photoshop គឺល្អមែនតើហើយស៊ីសងលើបងប្អូនជួយចិត្តប្រើហើយចេះប្រើហើយគឺប្រើហ្នឹងមកហើយសម្រាប់ខ្ញុំខ្ញុំបើបើតាមទូរស័ព្ទដៃខ្ញុំប្រើ KineMaster ហើយនិង CapCut ហើយកុំព្យូទ័រខ្ញុំប្រើ មាត់នេះនេះអានេះមាត់មិនដឹង Photoshop ហ្នឹងនេះកាត់រូបភាពកាត់អីក៏បានដែរហ្នឹងនេះហ្នឹងណាOK ដូចជាអត់មានអីច្រើននេះហ្នឹងនេះនេះគឺនេះកន្លែងកាត់ទំហំហ្នឹងនេះកន្លែងនេះកាត់ទំហំកាត់ទំហំដែលវីដេអូយើងហ្នឹងនេះឃើញហ្នឹងនេះយើងចង់តូចក៏បានធំក៏បានដែរនេះយើងកន្លែងយើងកាត់ទំហំហ្នឹងដើម្បីអឺយើងកុំឲ្យជាប់ copyright ហ្នឹងទីមួយគឺកាត់ទំហំហ្នឹងគឺសំខាន់ហ្នឹងហើយកាត់ទំហំឲ្យវាតូចជាងដើមឬក៏ធំជាងដើមអញ្ចឹងមកហើយនេះកន្លែងប្រូចប៊ីរិចប្រូមអីហ្នឹងនេះដាក់តាមហ្នឹងមកនេះនេះគឺស្រួលមែនតើហ្នឹងនេះគឺអត់ពិបាកទេហ្នឹងខ្ញុំប្រាប់ពលឺខ្លះខ្លះអំពីបងប្អូននេះគឺនេះឃើញតូចអត់នេះឃើញតូចអត់អាហ្នឹងគឺស្រួលហ្នឹងនេះគឺកម្មវិធីហ្នឹងស្រួលមែនតើគឺអត់ពិបាកទេអានេះបង្វិលនេះបងប្អូនថាខ្ញុំថាបច្រាស់បដោយហ្នឹងនេះក៏នេះគឺវាបច្រាស់បដោយអញ្ចឹងហ្នឹងហើយ OK នេះជាវិធីមួយដ៏ល្អសម្រាប់ខ្ញុំធ្លាប់អភិវឌ្ឍខ្លួនឯងគឺបានជោគជ័យទាំងនេះវីដេអូហ្នឹងអត់មានអីច្រើនទេនឹងនេះមានតែម្ដងទេហើយហ្នឹងជាវីដេអូដែលកាត់ផ្ដាច់ copyright គឺអត់មានអីច្រើនទេបើសិនជានឹងគ្នា ចេះអ្វី ឬក៏ខ្ញុំនិយាយទៅលើសួសស្គមឆ្គងទៅណា សូមអធិស្ឋានផង ហើយកុំភ្លេចជួយ share បងប្អូនថ្មីដែលយើងចង់ដឹង ឬក៏ចង់ចាប់ដើម ឲ្យគាត់ចេះ ឲ្យគាត់ដឹងទាំងអស់គ្នា។ នេះយើងដឹងគឺយើងកុំលាក់អញ្ចឹង ខ្ញុំមិនលាក់ទេនេះ។ ចំពោះខ្ញុំ ខ្ញុំចែកចម្លែកដោយបងប្អូន ឲ្យតែបងប្អូន comment បើមានចម្ងល់ បងប្អូន comment ខាងក្រោមអីខាងក្រោមច្រើន គឺខ្ញុំរីករាយនឹងតបអញ្ចឹង ដើម្បីឲ្យជាចំណេះដឹង អ្វីដែលខ្ញុំដឹង ខ្ញុំនឹងចែកម្លែកទៅបងប្អូនទាំងអស់គ្នា។ អូខេ ដល់នេះដូចជាមានតែប៉ុណ្្នឹងទេ ជំនាញវីដេអូក្រោយ។